មកទេបបូរប្រពន្ធឬផ្ទះទៅនៅខាងស្រុកមដាយក្មេងប៉ន្តែប្រពន្ធមិនទៅខាងដុតផ្ទះខ្លួនឯងឆែកអស់តែម្ដងនៅថ្ងៃទី12ខែមីនាឆ្នាំ2023បរមម្នាក់ត្រូវបានសមាជិកខាត់ខ្លួនបកក្រោយពីដុតបំផ្លាញផ្ទះខ្លួនឯងឆែកអស់គ្មានសល់នៅភូមិរស្មីរូឃុំតាក្រៀមស្រុកបាណានខេត្តបាត់ដំបងដនសារតែបបូរប្រពន្ធឬផ្ទះទៅនៅខាងស្រុកបាយក្មេង ប្រពន្ធប៉តិសានប այ じゃមិនថាប្តីនឹងគឺពវប្រពន្ធនឹងគឺអាចរើផ្ទះតែនៅខាងម៉ែក្មេគឺតែនៅខាងម៉ែខាងប្រពន្ធបណ្ដែប្រពន្ធដល់ទៅបងប្អូនបាទបណ្ដមុនពេលកាលហេតុបរិយជាប្តីនោះនេះក៏បានបង្ករឿងដែរប្រើអង្គរហង្សាបំផ្លាញបំផ្លាញដល់សម្បត្តិគ្មានសល់ដូចជាវាបំផ្លាញអង្គរភ្លើងដាក់ចម្រិតអ18ដើមរួចទៅដុតផ្ទះចោល ចំណែកឋានតើខលខាតដំណោម4ម៉ែត្រគត់នឹង4ម៉ែត្រចិញ្ចាំងសង្កស្័យរីឯតំបូលប្រកសង្កស្័យដែលមានសភាពត្រុតទ្រោមទៅហើយនោះដែលឯត្រួតសម្បត្តិទាំងអស់នៅក្នុងប្រទេសក៏คล้ายទៅជាផែទាំងស្រុងដែរมันមានអវ័យនៅសាសាឡាយនេះក៏ល្អល្អម្ល៉េះបាទបាទចឹងសង្ស័យតែមានឈ្មោះថាមុំប្រុសអាយុ33ឆ្នាំជននេះគឺបានដុតបំផ្លាញផ្ទះរបស់ខ្លួនឯងបណ្ដាឲ្យខលខាតទាំងស្រុង នៅពេលកណ្ដាលយប់ថ្ងៃទី11ខែមីនាឆ្នាំ2023ប៉ូលុព្រឹកឡើងក៏ត្រូវបានសមាជិកខត់ខ្លួនអ្នកស្រីឈោមលើបអាយុ31ឆ្នាំដែលជាប្រពន្ធក៏បាននិយាយប្រាប់ថាស្វាមីរមកត់ឆែតែតន្ទូចបបួរគាត់រើផ្ទះទៅនៅខាងស្រុងម្ដាយខ្លួននៅក្នុងស្រុកសំពើលូនជាប់ព្រំដែនថៃតែគាត់មិនព្រមទៅទេដោយ fact តែខាងគាត់មិនព្រមទៅបែបនេះហើយទើប ប្តីក្តៅក្រហាយក្រហល់ច្រត់រហូតដល់ដុតផ្ទះខ្លួនឯងឆេះខ្ទេចគ្មានសល់ចម្លើយសារភាពរបស់ជនសងសាយជាមនុស្សប្រព្រឹត្តតាមញៀនហើយនៅយុបការហេតុជននេះគឺបានផឹកស្រាស្រវឹងជោកឈាមផងដែរលោកស្នងការខេត្តបញ្ជាក់ឲ្យមន្ត្រីជំនាញខត់ខ្លួនបាទតែបីក៏បានសំណុំរឿងបញ្ជូនទៅកាន់តុលាការបាទនិយាយតែល្អៗម៉ែល្អអើល្អណាបងប្អូនបាទ រកគាត់ចង់ទៅម្ដាយផ្ទៀងម្ដាយខ្មៃនឹងគឺនៅចកព្រំតានហើយប្រវត្តិគាត់នឹងគឺញៀនឆ្នាំផងផាប់ស្រែផងបាទខាងបពន់មិនទៅដុតផ្ទៀះខ្ទាញ់បាទហើយផ្ទៀះនឹងគឺត្រង់ត្រងផងឡើងសតតប៉ាំងអស័យទេបងប្អូនបាទចៃនេះជារឿងរ៉ាវថាបានជួចជួចជែវហើយដុតផ្ទៀះចោលទីនបាទហើយប៉ារ៉ាម៉ែត្រដែលគេមានតាបញ្ហាទេបាទសូមអរគុណសូមជម្រាប